មេងស្រីម្នាក់ហ្នឹងក៏បានឆ្លុះកញ្ចក់ចឹងមើលក្តិតអាចខ្លួនឯងយ៉ាក្តិតអាចឯងរៀងតំណងដែរតើពេលហ្នឹងដែរហ្នឹងសង្សាររបស់គាត់ហ្នឹងក៏បានមកអូនសម្លាញ់អើយក្តិតអាចអូនពិតជាតំណងខ្លាំងមែនតើពេលហ្នឹងដែរហ្នឹងទូប្រុសរបស់យើងហ្នឹងក៏បានអង្គុយមើលទូប្រុសទូស្រីរបស់យើងរាំណាទូស្រីរបស់យើងហ្នឹងក៏បានរាំកវីកវីកវីក្តិតអាចតំណងខ្លាំងមែនតើពេលហ្នឹងទូប្រុសរបស់យើងទ្រាំមិនបានហ្នឹងក៏ចាប់ទូប្រុសទូដល់គិតអត់ ទូប្រុសរបស់យើងហ្នឹងក៏បានចាប់ទូស្រីរបស់យើងស៊ីនឹងគោចឹងណាហើយពេលហ្នឹងដែរហ្នឹងពួកគេហ្នឹងក៏ចាប់ផ្ដើមស៊ីនឹងគោស៊ីនឹងគោនោះឪពុកម្ដាយរបស់គេហ្នឹងក៏បានមកដល់ហើយពួកគេហ្នឹងក៏ពិតជាភ័យខ្លាំងមែនទែនពេលហ្នឹងដែរឪពុករបស់គេហ្នឹងក៏បានទិញឯឯឯខ្ពួន15ស្បៃប្រពន្ធរបស់គាត់ចឹងណាដល់ពេលស្អែកឡើងហ្នឹងក្រុមគ្រួសាររបស់គាត់ហ្នឹងក៏បានទៅparty ឈៀលឈៀលចឹងណាហើយគាត់ហ្នឹងក៏បានបង្កើតកម្មវិធីបើបើ birthday អាកម្មវិធីអា birthday to you ហើយពេលហ្នឹងដែរហ្នឹងប្រពន្ធរបស់គាត់ហ្នឹងក៏បានឃើញសម្បុតឃើញអីចឹងណាហើយប្រពន្ធរបស់គាត់ហ្នឹងក៏ពិតជាសេតខ្ញុំមែនតើដោយសារតែប្រពន្ធរបស់គាត់ហ្នឹងនឹកសង្សារចោលពេលហ្នឹងដែរហ្នឹងកូនស្រីរបស់គាត់ហ្នឹងក៏បានមកជួបជុំគ្នានៅផ្ទះហ្នឹងចឹងណាហើយពួកគេហ្នឹងក៏បានមកពិភាក្សាគ្នាលេងពេញទៅនឹងម្ដងហើយពួកគេហ្នឹងក៏បានមានកម្រងថាចង់ទៅ trip ដើរលេងនៅមាត់ចមុតចឹងណាហើយទូស្រីរបស់យើងហ្នឹងក៏បានដល់ពេលជប់ឡើងហ្នឹងក៏បាននាំគ្នាទៅទៅអាផ្ទះដំណាក់មួយយោហើយទៅពេលហ្នឹងទូស្រីរបស់យើងហ្នឹងក៏បានទៅចឹងណាជួបនឹងយាយចាំនេះអូហើយពេលហ្នឹងដែរហ្នឹងទូស្រីរបស់យើងហ្នឹងក៏បានចូលទៅក្នុងបន្ទប់មួយចាស់ចឹងណាហើយបងប្អូនរបស់គេហ្នឹងក៏បានចូលទៅក្នុងអាបន្ទប់ហ្នឹងចឹងណាហើយពេលហ្នឹងដែរហ្នឹងម្នាក់ស្រីហ្នឹងក៏បានថាឲ្យចឹងណាហើយពេលហ្នឹងដែរហ្នឹងទូស្រីរបស់យើងហ្នឹងក៏បានប្រកែកគ្នាចឹងណាហើយពួកគេហ្នឹងក៏បាននិយាយគ្នាចឹងណាហើយពួកគេហ្នឹងក៏បាននិយាយគ្នាចឹងណាហើយហ្នឹងហើយហើយពួកគេនិយាយគ្នាតមកដល់ពួកគេហ្នឹងក៏បាននិយាយគ្នាទូស្រីរបស់យើងហ្នឹងក៏បានត្រូវបានទូប្រុសរបស់យើងចាប់ស៊ីនឹងគោលើកទី2បណ្ដោយហើយពេលហ្នឹងក៏បាននិយាយចឹងណាហើយពេលហ្នឹងដែរហ្នឹងទូស្រីរបស់យើងហ្នឹងក៏បានទៅស្រីអសរលើអញ្ចឹងលើអីពេញទៅហ្នឹងម្ដងហើយពេលហ្នឹងអាទូប្រុសរបស់យើងឃើញទូស្រីរបស់យើងតំណងពេលហ្នឹងក៏ចាប់ផ្លឹបអើអឺអត់បានធ្វើអីផងអញចេះលេខសោះពេលហ្នឹងដែរបងស្រីរបស់គេហ្នឹងក៏បានស្រីបន្ទោបងគេចឹងពេលហ្នឹងម្ដាយរបស់គេក៏បានចូលមកបិទមាត់ហើយពេលហ្នឹងដែរហ្នឹងម្ដាយរបស់គេក៏បានវាយប្អូនរបស់គេវាយពេញហ្នឹងម្ដងទូស្រីរបស់យើងហ្នឹងឃើញម្ដាយវាយប្អូនរបស់គេចឹងក៏បានខឹងចឹងណាហើយម្ដាយរបស់គេហ្នឹងក៏បានស្រីបន្ទោឲ្យកូនស្រីប្អូនបងស្រីរបស់យើងថាឯងកាន់ជើងប្អូនចឹងណាហើយពេលហ្នឹងដែរបានបើកអាវមកខ្វាក់ Oh my God ហើយពេលនោះដែរម្ដាយរបស់គេនឹងក៏មិនដឹងថាទូស្រីរបស់យើងត្រូវរបួសខ្នងដែរហើយម្ដាយទូស្រីរបស់យើងនេះគឺគិតតែស្ដីបន្ទោសទូស្រីរបស់យើងពីមួយថ្ងៃទៅមួយថ្ងៃចឹងណាបងប្អូនរបស់គេនឹងក៏បានភ័យខ្លាចខ្លាំងមែនទែនដោយសារតែម្ដាយរបស់គេកាចខ្លាំងពេកម្ដាយរបស់គេនឹងក៏បានស្ដីបន្ទោសថាអត់មើលប្អូនអត់មើលអីចឹងណាដល់មិនដឹងថាទូស្រីរបស់យើងនឹងក៏បានត្រូវរបួសខ្នងនេះដល់ពេលស្អែកឡើងនឹងបងប្អូនរបស់គេនឹងក៏បានឡើងទៅលើដំបូលផ្ទះមើលថ្ងៃលិចចឹងហើយពួកគេនឹងក៏បានពិភាក្សាគ្នាបងប្អូនរបស់គេនឹងគឺពិតជារពឹសខ្លាំងមែនទែនទូស្រីរបស់យើងនឹងក៏បានណែនាំប្រាប់បងប្អូនរបស់គេថាធំឡើងត្រូវធ្វើជាមនុស្សល្អនៅក្នុងសង្គមចឹងណាហើយពេលហ្នឹងដែរហ្នឹងអាទូប្រុសទូស្រីរបស់យើងហ្នឹងក៏បានចូលទៅក្នុងទូទៅចូលទូហ្នឹងមិនដឹងថាចូលធ្វើអីទេហើយបងស្រីរបស់គេហ្នឹងក៏បានទៅពិធីមួយចឹងណាពេលហ្នឹងបងប្អូនរបស់គេហ្នឹងក៏បានលួចចូលទៅក្នុងបន្ទប់ទៅពីរនាក់លួចមើលបងប្រុសបងស្រីរបស់គេហ្នឹងកំពុងតែរៀបឡើងដៃណែស៊ីនអង្គោចឹងណាហើយក៏បានហើយទូស្រីរបស់យើងហ្នឹងក៏បានឆ្លុះកញ្ចក់នៅក្នុងបន្ទប់ហើយពេលហ្នឹងដែរអាសង្សាររបស់គេហ្នឹងក៏បានចូលមករៀបស៊ីគ្នាពេលហ្នឹងម៉ែរបស់គេមកយើពួកអាដណ្ដើមងាប់មីដណ្ដើមងាប់ស្ងាត់ស្ងាត់លួចមកចង់ស៊ីនអង្គោគ្នាមែនអាអញដឹងមែនណាមានកូនស្រីអញកាត់សងឯងក្បាលតងោហ្នឹងឯងអេជប់ទៅអ្នកម្ដាយហើយពេលហ្នឹងដែរណាអាទូប្រុសរបស់យើងហ្នឹងក៏ជាអ្នកកាត់ជំនួសចឹងណាហើយពេលហ្នឹងដែរហ្នឹងអាប្អូនប្រុសរបស់គេហ្នឹងក៏ចាប់ផ្ដើមជ្រាក់ខ្លួនឈឺដោយសារប្អូនប្រុសរបស់គេហ្នឹងអត់បានញ៉ាំស្ករគ្រាប់ហើយពេលហ្នឹងដែរម្ដាយរបស់គេនឹងបងស្រីរបស់គេហ្នឹងក៏បានចូលមកចឹងក៏បាននាំប្អូនរបស់គេទៅមន្ទីរពេទ្យតែម្ដងពេលហ្នឹងដែរហ្នឹងទូស្រីរបស់យើងហ្នឹងក៏បានឆ្លោះប្រកែកមួយប្អូនរបស់គាត់ចឹងណាដោយសារប្អូនរបស់គាត់ហ្នឹងគឺអត់ស្ដាប់ប្រកបគាត់ទេតបមកហ្នឹងម្ដាយរបស់គេក៏បានតែផ្លាច់អូឯងតមកអីហាចាំវិញផ្លាច់អូតមកទេហើយពេលហ្នឹងដែរហ្នឹងអាទូស្រីរបស់យើងហ្នឹងទូប្រុសរបស់យើងហ្នឹងក៏បានចូលទៅបន្ទប់ក្រោមដីចឹងអាទូស្រីរបស់យើងហ្នឹងក៏បានធ្វើមុខស្រាប់ស្រាលពេលហ្នឹងប្អូនរបស់គេហ្នឹងក៏បានលួចមើលម្ដាយរបស់គេហ្នឹងឪពុករបស់គេនិយាយភាសាគ្នាចឹងណាហើយនិយាយថាគេហ្នឹងរើសមកពីធំរាំទេកូនហ្នឹងឬគឺរើសមកពីធំរាំទេហើយពេលហ្នឹងដែរទូប្រុសរបស់យើងហ្នឹងក៏បានជួបទូស្រីរបស់យើងបឺតមាត់គ្នាជក់ពេញហ្នឹងម្ដងអាទូស្រីរបស់យើងមើលទៅដូចរីញៀនដែរពេលហ្នឹងក៏បានចាប់ដើមរយហើយពេលហ្នឹងដែរទូស្រីរបស់យើងហ្នឹងក៏បានទៅជួបប្អូនរបស់គាត់ចឹងណាហើយពេលហ្នឹងក៏មានកូនកដុលមួយតូចទៅបានយំហើយប្អូនស្រីរបស់គេហ្នឹងក៏ពិតជាស្ទែកខ្លាំងតែពេលហ្នឹងម្ដាយរបស់គេក៏បានកាន់ពងមកវាយវាយចុយម្ដាយរត់ចុយម្ដាយរត់ហើយពួកគេហ្នឹងក៏បានរត់ពេញទៅហ្នឹងចឹងម្ដាយរបស់គេហ្នឹងក៏បានហៅហៅគេដែរពួកគេរត់ចូលព្រៃអស់លីងពួកគេខ្លាចម៉ែគេវាយយោ។